ปทอจนแต่งลายปุ่มกู้ประพฤติในอำเภอจีอากระแตปลุกกระไดสลังปลุกกระไดสอบปลุกสกระไดละเอียดละงงคลังปลุกสกระไดคลายหายเฮียนเตยประพฤติอำเภอบาปกรรมแต่งลายได้เชื่ออำเภอดอกเท่าเตี้ยประวัติดำตรงสปีโรนานี่มีเนื้อรถมาตรงจนชื่ออเมริกันมันเนี่ยแต่เนี่ยสายต้องสับพีเราทำตามไม่บรรลุรถเนี่ยคือเราจังสกปรกใบดงสกปรกเรียงกายบกกรนคลังแต่สากัดฮอปสปีโรลินานี่เองให้การสลายเชียวปีกาฮอปสปีโรนานี่สาไอได้สาแต่คือโรคเคยเนี่ยขนมสักไตรซาลมนดามีอัฐประโยชน์อย่างคลังไตรนั่งอัดห่อกับปูบุญเตียนละเวงห่อไปเชียร์ตักวีโป่งในตักซับให้ตักวิวติงโยในตักไพรวิรุณในตักไพรในขนมฮาสมอตปาซิฟิกเนาะแต่วิอาจเมาได้วิทมจำราอันไววิดีจะปิงกับมงปิงกับลอวิ่งยังดาวไวไปต่อปูวิ่งวิตรือห่อไปเชียร์ตักวิปังห้าไปเชียร์ตักเตยโป่งในกับปูขนมตาไทยนั่งซีไอไตรนั่งคือซีสลายบาดสมอตบ้านกี้กึศหาบยกสักไตรนั่งยกมาปลดวิอาจยังปะปอไหลปูไทยจังគេក៏ចាប់ផ្ដើមធ្វើកសិដ្ឋានសម្រាប់ដាំណែដូចសែអំបិលអញ្ចឹងហ្នឹងហើយធ្វើកសិដ្ឋានរាប់ពាន់រាប់ម៉ឺនហិកតាសម្រាប់ដាំសរាយសមុទ្រស្ពីរូលីណានេះស្ពីរូលីណានេះប្រកបទៅដោយសារធាតុចិញ្ចឹមយ៉ាងច្រើនយើងដឹងហើយជីវជាតិបៃតងតែមានក្លូរ៉ូហ្វីលយ៉ាងច្រើននៅក្នុងនេះហើយនេះយើងបញ្ចូលនៅស្ពីរូលីណា wall cell broken ហើយស្ពីរូលីណាពិសេសមួយប្រភេទទៀតតែតម្លៃវាគុណនឹង2ធម្មតានេះធម្មតា1គីឡូ100អានោះ1គីឡូ200ដោយសារអីស្ពីរូលីណាត្រូវបានបូកជាមួយនឹងកូឌីសេបលីងជឺក៏ដូចជាបូកជាមួយបេតាក្លូខែនម៉ាស្រូម 1.3 1.6 ក៏ដូចជាបូកជាមួយនឹងទៀបបារាំងនិងរុក្ខជាតិក៏ដូចជាវត្ថុធាតុដើមមួយចំនួនទៀតគេហៅថាស្ពីរូលីណា special ស្ពីរូលីណាពិសេសអញ្ចឹងស្ពីរូលីណាមានស្ពីរូលីណាធម្មតានិងស្ពីរូលីណាពិសេសស្ពីរូលីណាពិសេសគឺមានតម្លៃ200ដុល្លារក្នុង1គីឡូស្ពីរូលីណាធម្មតាមានតម្លៃ100ដុល្លារក្នុង1គីឡូក្រាមហើយនេះក៏ជាស្ពីរូលីណាមួយដែលប្រកបទៅដោយនេះសារធាតុចិញ្ចឹមក៏ដូចជាការជួសជុលចិញ្ចឹមកោសិកាដែលខូច wall cell broken ស្ពីរូលីណានេះគឺមានច្រើនប្រភេទទៀតស្ពីរូលីណាធម្មតាគឺអត់មាន wall cell broken ទេមានន័យថាវាអត់បានជួសជុលចិញ្ចឹមកោសិកាដែលខូចទេវាគ្រាន់តែបំពន់តែនេះស្ពីរូលីណាដែលយើងធ្វើនេះស្ពីរូលីណាធម្មតានេះក៏មាន wall cell broken បាត់ទៅហើយហ្នឹងហើយអញ្ចឹងបងប្អូនត្រូវយល់ឲ្យច្បាស់ហើយមួយទៀតអ្វីដែលយើងធ្វើគឺយើងធ្វើទី1ច្បាប់នៅប្រទេសនីមួយៗត្រូវតែមាន FDA មានក្រសួងសុខាភិបាលមានអីដឹងឮធំធៅទាំងអស់មានការចុះបញ្ជីការត្រឹមត្រូវត្រួតពិនិត្យត្រឹមត្រូវទាំងអស់ដោយយើងមិនមែនលក់ជាថង់ទេហើយក៏យើងមិនធ្វើអ្វីដែលខុសច្បាប់ដែលក្រសួងហាមឃាត់ដែរនឹងសូមឲ្យជ្រាបប៉ុណ្ណឹងហើយសួរថាស្ពីរូលីណានេះវាសម្រាប់ថែបំពន់សម្រាប់ជួយក្របឈាមក្រហមសម្រាប់ជួយនេះដុតលៀងជាតិពុលកាកសំណល់ស្ពីរូលីណានេះគឺវាជួយតកតងជាមួយនឹង wall cell broken មានន័យថាជួសជុលចង្កោសការខូចហើយក៏ជួយ boost immune system in the body to be strong អញ្ចឹងនៅពេលដែលក្រុម5 group of white blood cell មាន granulocyte មាន hepatocyte cell white blood cell natural killer cell និង B cell ខ្លាំងរឹងមាំនៅពេលដែល immune system គឺ5 group of white blood cell នេះរឹងមាំគឺសុខភាពរបស់យើងគឺល្អណាស់มันងាយមានជំងឺណាវិទ្យាបានទេព្រោះ immune system នេះជាដុកទ័រវិជ្ជាបណ្ឌិតសម្រាប់ថែជួសជុលរាងកាយរបស់យើងហ្នឹងហើយមានន័យថា maintenance ស្វ័យប្រវត្តិ24ម៉ោងលើ24ម៉ោងហើយអញ្ចឹងឲ្យតែធ្វើម៉េចដុកទ័រនៅក្នុងខ្លួនរបស់យើងនឹងមានដែលថាធម៌ពលដើម្បីបំពេញទួនាទីមុខងារគឺបានណាអញ្ចឹងយើងត្រូវគិតតែតបត្រូវការស្បៀងអាហារពេទ្យក៏ត្រូវការស្បៀងដែរពេទ្យក៏ត្រូវការហូបបាយមានកម្លាំងដែរដូចគ្នាពេលមានសង្គ្រាមធំធំត្រូវការតបចិញ្ចឹមតែសម្រាប់ប្រយុទ្ធប្រឆាំងជាមួយជំងឺក៏មានតបដែរគឺតបពេទ្យហ្នឹងហើយតបដុកទ័រដូច្នេះយើងមានតែស្វ័យប្រវត្តិដែលមានតែធម្មជាតិហើយដែលយើងអាចរស់នៅបានទេ immune system បើសិនជាមិនដំណើរការតែ24ម៉ោងនេះមនុស្សយើងមិនរស់ទេណាអញ្ចឹងសូមបើថែនៅប្រព័ន្ធ immune system ប្រព័ន្ធគ្រឿងក្នុងនឹងបានអាយុវែងហើយ